េះដូងគីមី កូនអើយសម័យឥឡូវសម្បូរខ្លាំងណាស់របស់គីមី គ្រឿងប្រើប្រាស់ក៏មានជាតិគីមី អាហារហូបចុកក៏មានជាតិគីមី ខ្លួនប្រាណរបស់មនុស្សខ្លះក៏មានជាតិគីមី រហូតដល់បេះដូងក៏មានជាតិគីមីដែរ ព្រោះតែដើម្បីប្រយោជន៍ខ្លួនឯង ចង់អ្នកណាស្លាប់ អ្នកណារស់ក៏មិនខ្វល់ សំខាន់អញរស់អញបានចំណេញ របស់គីមី គឺជារបស់ដែលបោកបញ្ឆោតភ្នែកមហាជន ឲ្យមើលទៅឃើញល្អ ឃើញស្អាត តែតាមពិតល្អស្អាតបានតែសម្បកក្រៅតែប៉ុណ្ណោះ ចំណែកខាងក្នុងសុទ្ធតែគ្រឿងពុល បរិភោគប្រើប្រាស់ហើយនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាព និងអាយុជីវិតយ៉ាងធ្ងន់ធ្ងរ មនុស្សខ្លះខាងក្រៅមើលទៅឃើញល្អណាស់ គួរឲ្យស្រឡាញ់រាប់អាន គួរចង់បានមនុស្សចិត្តនៅក្បែរ តែទីបំផុត មនុស្សដែលយើងគិតថាល្អនឹងហើយ ជាអ្នកដែលសម្លាប់យើង ឬក៏ជាអ្នកដែលនាំឲ្យយើងវិនាសក៏មាន អ្នកខ្លះធ្វើល្អដាក់ជាមួយយើង ព្រោះតែសម្លឹងឃើញប្រយោជន៍ពីយើងក៏មាន ខ្លះនៅមុខយើងគឺល្អណាស់ តែស្ករតែស្ករជាមួយនឹងយើង តែនៅពេលក្រោយខ្នង លេបមាត់លេបកដាក់យើងក៏មាន មនុស្សទាំងនោះ កូនគូពិចារណាឲ្យបានច្បាស់លាស់សិនណា មុននឹងកូនចូលទៅសេពគប់រាប់រក មនុស្សយើងស្គាល់មុខតែមិនស្គាល់ចិត្ត គឺពិតជាពិបាកណាស់ក្នុងការរស់នៅជាមួយគ្នា ព្រោះឥឡូវសម្បូរណាស់ប្តីប្រពន្ធគីមី មិត្តភក្តិគីមី គ្រូគីមី សិស្សគីមី មនុស្សដែលស៊ីតែគ្នាឯង គួរតែប្រយ័ត្នប្រយែងឲ្យមែនទែនណាកូន មានមនុស្សមិនតិចទេ ដែលគេដើរអួតខ្លួនគេថាជាអ្នកជួយ តែធាតុពិត គ្រាន់តែជាការជួយដើម្បីទាក់យកប្រយោជន៍គេតែប៉ុណ្ណោះ រហូតដល់អ្នកខ្លះបោកប្រាស់តែខ្មែរគ្នាឯងក៏មាន នេះហើយគឺជាមនុស្សដែលមានបេះដូងគីមី ប្រើល្បិចកិច្ចកលបំពុលពេញទី បោកប្រាស់វុវីគ្រប់ទីកន្លែង គ្មានគិតសំបីតែខ្មែរគ្នាឯង ក៏បោកឥតក្រែងរឯងចិន្តា តែស្កស្កល្អតែនឹងមុខ ក្រោយខ្នងធ្វើទុកចាក់រុករិះចា មាត់ពោស្រឡាញ់ខ្លាំងណាស់ខេមរា ប៉ុន្តែចិន្តាមហាបោកប្រាស់ បេះដូងគីមីស៊ីតែគ្នាឯង ឥតមានកោតក្រែងទោះក្មេងឬចាស់ ក្នុងខ្មៅក្រៅសដូចល្អខ្លាំងណាស់ ពិនិត្យឲ្យច្បាស់គឺបោកប្រាស់សោះ អត្ថបទវាចាមាសរបស់ម៉ែ អានដោយភិក្ខុច័ន្ទមេងហ័រ។